Vlog ទៅលេងភ្នំ1500ស្រុកវាលវែងខេត្តពោធិ៍សាត់ហើយនឹងទៅបាត់ដំបង2យប់3ថ្ងៃជាមួយនឹងពួកម៉ាក់ទ្រាំតែបានចេញមក trip ហ្នឹងគឺ plan ឡើងមួយឆ្នាំហើយអ្នកគ្នាឥឡូវ plan យើងគឺបាន success ហើយវាwork ហើយហើយដល់ពេលអញ្ចឹងហើយទៅក៏ខ្ញុំឆ្លៀតធ្វើ vlog ជាអនុស្សាវរីយ៍មួយសម្រាប់ពួកម៉ាក់ទាំងអស់គ្នាគេរងចាំយូរមែនតើទៅតែបានកាត់ហើយទេហើយនិយាយថាកន្លែងខ្ញុំទៅគេងហ្នឹងក៏ស្អាតដែរអ្នកគ្នាហើយដល់ពេលចេញពីភ្នំ1500ហ្នឹងខ្ញុំបានទៅលេងនៅបាត់ដំបងដែរទៅគេងនៅនឹងមួយយប់ដែរអ្នកគ្នាហើយបានទៅលេងស្រាបន្ទីនៅកន្លែងលេងច្រើនច្រើនទៀតចាំមើលអ្នកគ្នាចាំទស្សនាវីដេអូនឹងទាំងអស់គ្នាទៅនឹងឃើញពីសកម្មភាពពួកខ្ញុំហើយមកហាសែនរញ៉េរញ៉ៃដូចចាប់កាឡាមដាក់ចង់អេងអញ្ចឹង ណាត់គ្នាតាំងពីម៉ោង6ប៉ុន្តែជាក់ស្ដែង6កន្លះមកយើងបានចេញទៅទ្រាំតែទីយោម្នាក់ម្នាក់ពីផ្ទះហើយអស់ពួកខ្ញុំចេញពីខេត្តសៀមរាបនៅម៉ោង6កន្លះហើយគ្នាខ្ញុំទាំងអស់មាន8នាក់ជិះឡានទៅយើងជួលឡានគេអញ្ចឹងដល់គ្នាឥឡូវយើងដល់កន្លែងញ៉ាំអីហើយ breakfast សិនដោយសារតែមួយមួយឃ្លានដែរ ឥឡូវនេះយើងមកដល់មង្គលបុរីហើយជាមួយនឹងក្រុមការងាររបស់យើងនេះជាមួយជាពីរពីរពីរហើយទៅដកថត ឥឡូវយើងមកដល់ក្បែរភ្នំបាណន់ហើយខ្ញុំជិះកាត់បាត់ដំបងដែរអឺនិយាយរួមទៅvlog ខ្ញុំសម្បូរតែផ្លូវហ្មងមកថាសកម្មភាពទៅដល់កន្លែងគេឬក៏កន្លែងដើរលេងមិនសូវបានថតទេមេឃភ្លៀងរហូតដល់គ្នាតាំងពីថ្ងៃទី3ទី4ទី5ហ្នឹងខ្ញុំ trip 3ថ្ងៃហ្នឹងគឺភ្លៀងអត់សំចៃតែម្ដងបើខ្ញុំនៅម្ដុំពោធិ៍សាត់វិញភ្លៀងភ្លៀងយកកាមេរ៉ាចាប់បានវើយលួចថើបគ្នាហ្គេមែនគិតគិតខ្សឹបទៅvlog នេះសម្បូរតែសកម្មភាពនៅលើឡានតែម្ដងបើថានៅតាមក្រៅវិញគឺមិនសូវមានទេដោយសារអីខ្ញុំទៅនោះគឺមេឃភ្លៀងថតអីមិនសូវបានទេហើយបើនិយាយពីទូរស័ព្ទខ្ញុំវិញម៉ែអ full ហើយមានតែប្រហែល G ទេទៅដើរលេងនឹងថតផងលុបផងអីទ្រាំតែបានមកវីដេអូនេះគឺថាជួយចាត់តែម្ដងចាប់ដើម fresh បដាបដាអីឈប់ឡានឲ្យខ្លះទៅឈឺនោមឈឺអីសិនទៅពុតអីពុតជើងសិន Hello guys, welcome to my vlog. Hello vlog, welcome to my guys. វីដេអូខ្ញុំមកប្តេកផងមកឈោផងមិនដឹងជាស្អីទេវ៉ាវវ៉ាវតាមផ្លូវគឺថាសម្បូរភ្នំហើយភ្លៀងរ៉ាច់ដាច់អញ្ចឹងទៀតតែទេសភាពគឺ fresh មែនតើមើលផ្ទាល់ភ្នែករត់តែស្អាតអ្នកគ្នាមើលក្នុងទូរស័ព្ទមិនសូវស្អាតមែនទេបើសិនជាមកដល់ផ្ទាល់ទៀតរត់តែឆ្ងាញ់មកដល់កន្លែងគេងម៉ោង12ជាងដល់ម៉ោង check in ហ្មងហើយពួកខ្ញុំនឹងក៏ចាប់ផ្ដើមសេរីសរងគេចូលបាលីយកកាបូបយកកៅអៅយើងនឹងទៅរៀបដាក់ក្នុងបន្ទប់ឲ្យយើងឲ្យគេសេវាកម្មគេគឺល្អមែនតើពួកខ្ញុំមកគេងនៅ Grand Passion ភ្នំ1500គ្នាខ្ញុំទាំងអស់8នាក់ហើយខ្ញុំគេងជាលក្ខណៈ family room ហ្មងទៅហើយក្នុងមួយយប់ហ្នឹង110ដុល្លារអ្នកគ្នាចាំគិតមើលទៅក៏វាធូរថ្លៃដែរម្នាក់តែ5 10ដុល្លារទេហើយគេ free breakfast ទៀតឥឡូវខ្ញុំទៅ review បន្ទប់ឲ្យអ្នកគ្នាមើលស្អាតណាស់ហើយសេវាកម្មគេ10លើ10ឥឡូវខ្ញុំមក review ផ្ទះលំហែនៅកន្លែងហ្នឹងឲ្យអ្នកគ្នាមើលសម្រាប់ចុះខាងក្រោមហ្នឹងគេមានផ្ទះបាយហើយបន្ទប់ទឹកគេមានដល់2ហើយប្រប្រុសក៏គាត់គេងនៅខាងក្រោមនឹងឯងក្រេមានតែមួយទេដេកបជាគ្នាទៅ5នាក់ហើយខ្ញុំស្រីស្រីហ្នឹងក៏គេងនៅខាងលើមានពួកពួកពីរហើយគេ free ពួកឲ្យមួយទៀតអញ្ចឹងពួកគាត់អាចយកពួកដែល free ហ្នឹងទៅគេងខាងក្រោមវិញបានអត់មានសង្សារទេអញ្ចឹងមានតែលឹកបាលីខ្លួនឯងហើយនេះគឺថាបត់ឡើងមកដល់បន្ទប់គេខាងលើគឺអូយអ្នកគ្នាជាតិហ្មងណាបែប clean clean ពួកខ្ញុំគេនៅខាងលើមានក្រេ2ប៉ុន្តែស្រីៗមានតែ3នាក់ទេសល់កន្លែងគេងច្រើនដែរហើយពួកគេ free ហ្នឹងតែឲ្យប្រពុះខាងក្រោមទៅអ្នកគ្នានេះមកពួកនេះគឺថាអាលៀមហ្មងណាដូចចាប់ផ្ដើមដាក់ចង្អេងចឹងគេមកដល់កន្លែងគេគេគេជិះបានសោមួយថ្ងៃហើយមួយញ៉ៃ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 ពួកខ្ញុំចាប់ផ្ដើមរៀបអីវ៉ាន់អស់ហើយក៏នាំគ្នាដើរទៅមើលកន្លែងផ្សេងផ្សេងៗទៀតនៅក្នុង Grand Passion ក្លុក ម៉ាំវី តិចច្រឡំទៅសើចតាមពួកម៉ាក់ខ្ញុំនិយាយមែនទេពួកខ្ញុំមកគេងនៅ Grand Passion ផ្ទះលំហែភ្នំ1500អ្នកគ្នាមើលទេសភាពគេមើលពេលដែលមេឃភ្លៀងក៏ថា fresh ម្យ៉ាងដែរអឺតាមតង់នេះតាមដឹងតម្លៃមួយយប់ដូចជា35ដុល្លារអាហ្នឹងខ្ញុំប្រាប់អ្នកគ្នាហ្មងទៅបើខ្ញុំគេងមួយយប់110ហើយពួកខ្ញុំគេងជាលក្ខណៈ family room ដូចផ្ទះយើងនៅជុំគ្រួសារអីចឹងណាមានទូទឹកកកមានផ្ទះបាយមានអីមកចាប់ចឹងទៅហើយអានេះមេឃភ្លៀងផងគេនាំគ្នាទៅលេងទឹកហើយខ្ញុំនេះចាំការនាំគ្នាលេងដែរទៅ មើលទេសភាពគេហែទឹកបដាមើលភ្នំមើលព្រៃព្រឹក្សាវិញនឹងអូយហើយសម្រាប់របស់ញ៉ាំវិញពួកខ្ញុំក៏បានធ្វើមកពីផ្ទះនៅសៀមរាបនោះដែរដើម្បីយកមកញ៉ាំនៅនឹងជុំគ្នាពេលហាវាចាប់ផ្ដើមឆេង plan ភ្លាមភ្លាមៗមកដោយសារថាបើសិនជាយើងនៅនឹងពីរយប់ក៏យកដឹងធ្វើអីដែរណាមួយយើងមកដល់ថ្ងៃទី3ហ្នឹងវាម៉ោង12ម៉ោង1ដែរអញ្ចឹងទៅក៏យើងគិតថាគេនៅ Grand Passion ហ្នឹងតាមមួយយប់បានហើយដល់ពេលយប់ស្អែកថ្ងៃទី4យើងទៅគេនៅបាត់ដំបងនៅលេងបាត់ដំបងវិញ OK អញ្ចឹងក៏សម្រេចថាអញ្ចឹងទៅកម្រងគឺគេនៅនឹងពីរយប់ប៉ុន្តែអត់ដឹងថា នៅលេងធ្វើអីច្រើនថ្ងៃទៀតចឹងទៅក៏ឆែកភ្លាមភ្លាមៗទៅលេងបាត់ដំបងមកយប់អនៅសុកសុកក៏នៅឃើញថាអូយឃ្លានបុកល្ហុងម៉ែនាំគ្នានឹងទៅទិញបុកល្ហុងជុំគ្នាទៀតហើយមេឃភ្លៀងគឺថាអត់សំចៃទេបងប្អូនអើយភ្លៀងសឹងតែ24ម៉ោងហ្មងខ្ញុំតាំងឲ្យទី3ទី4ហ្នឹងណាឥឡូវពេលដែលយើងមកដល់ហ្នឹងគឺសេវាកម្មគេគឺល្អត្រង់ថាពួកខ្ញុំសុំតែចង្ក្រានទេប៉ុន្តែមកដល់ជាក់ស្ដែងពួកគាត់រៀបតុបកាត់ភ្លើងដាក់អឺអាតង់គេកុំឲ្យត្រូវទឹកភ្លៀងហ្នឹងឲ្យយើងមកចាប់ហ្មងអញ្ចឹងបើខ្ញុំថាតម្លៃរបស់គេប៉ុណ្ណឹងគឺគួរសមហើយហើយសេវាកម្មគេ10លើ10លឿនរហ័សទាន់ចិត្តគេនៅនោះឆ្ងាញ់មែនតើអ្នកគ្នាគាត់ថាអត់សូវសម្បូរល្ហុងទេសម្បូរតពោតដោយសារតែនេះគេដាំពោតដាំអីច្រើនផងក៏មិនដឹងដែរ អឺពួកខ្ញុំបានធ្វើរបស់ញ៉ាំពីនោះដែរមាន BBQ មានប្រហិតមានសាច់គោមានសាច់ជ្រូកហើយពេលមកដល់ហ្នឹងគឺគេដាក់ឲ្យយើងមកសែនអញ្ចឹងខ្ញុំសប្បាយចិត្តថងថាវ៉ាវសុំតែចង្ក្រានសោះប៉ុន្តែគាត់រៀបឲ្យយើងមកចាប់ហ្មងណាញ៉ាំនំគ្នាញ៉ាំបដាបដាដោយសារតែរៀងឃ្លានដែរណោះគ្នាអ្នកអាំងក៏អាំងទៅអ្នកអង្គុយចាំញ៉ាំក៏ញ៉ាំ trip មួយនេះយើងអឺរៀប plan តាំងពីមួយឆ្នាំមុនមិនមែនក្រោយពីដើរលេងឯកសារហើយវីដេអូនៅឯកសារខ្ញុំអត់តបានកាត់ទេតាំងពីខែ11ចាំមើលនៅពេលដល់ផុសវីដេអូនេះហើយខ្ញុំនឹងឆ្លៀតកាត់វីដេអូនោះបន្ថែមទៀត និយាយរួមទៅវីដេអូនេះអឺបង្កើតឡើងមកដោយសារតែខ្ញុំចង់ធ្វើជាអនុស្សាវរីយ៍មួយដែលខ្ញុំបានដើរលេងជុំពួកម៉ាក់ខ្ញុំអីហើយមិនដឹងថាមានឱកាសក្រោយទៀតឬក៏អត់ទេប៉ុន្តែសប្បាយចិត្តមែនទែនពេលដែលយើងអាចជុំគ្នាអញ្ចឹងក្រោយពេលដែលយើងរៀនចប់ហើយពួកម៉ាក់ខ្ញុំអឺខ្ញុំរាប់អានគ្នាយូរយូរហើយតាំងពីនៅវិទ្យាល័យនៅក្មេងៗមកមិនមកដល់ឥឡូវក៏រៀនចាប់រៀនរៀងខ្លួនមានការងារធ្វើរៀនរៀងខ្លួនហើយដែរហើយក៏មានឱកាសបានសប្បាយជុំគ្នាអញ្ចឹងអូយអ្នកគ្នាមានអារម្មណ៍ថាក្តីសុខខ្លាំងផ្លូវរៀងឆ្ងាយដែរមួយមួយនឹងឃ្លានរៀងខ្លួនបន្ទប់បន្តាប់ញាប់ញាប់នឹងឆាប់បានញ៉ាំឆាប់បានសម្រាកពួកខ្ញុំចាប់ផ្ដើមញ៉ាំនៅម៉ោង6កន្លះអ្នកគ្នានៅពេលដែលញ៉ាំហើយនឹងដូចជាម៉ោង9កន្លះ10អីនឹងឯងក៏នាំគ្នាអងូតទឹកទៅរកកន្លែងគេងរៀងៗខ្លួនហើយប៉ុន្តែមុននឹងទៅគេងហ្នឹងគឺចាប់ផ្ដើមមកនាំគ្នានិយាយគ្នាលេងសើច ពួកយើងងូតទឹកទាំងអស់គ្នាហើយហើយក៏មកស្ដាប់អឺបងសាក់គាត់និទានរឿងមិនដឹងជារឿងក្បែងញូស្អីគាត់ទេ តួអង្គចង់100រឿងហើយគាត់ថាបើសិនជាអ្នកគេទីឆ្នេះគាត់ឲ្យ5ដុល្លារប៉ុន្តែជាស្ដែងខ្ញុំទីត្រូវ5រៀលប៉ុន្តែលុយ5ដុល្លារហ្នឹងមកដល់លើគាត់តន់ឲ្យខ្ញុំសោះបោកឲ្យសុតហ្មងខំស្ដាប់គាត់ មានតួអង្គច្រើនទៀតហើយរឿងនេះមិនដាក់ មកស្ដាប់គាត់និទានរឿងប្រហែលជាបានចិត្ត1ម៉ោងដែរក៏នាំគ្នាឡើងទៅសម្រាប់រៀងៗខ្លួនទៅព្រោះមកផ្លូវឆ្ងាយដែររៀងហត់ដែរចឹងទៅក៏រត់តែបនគេងទៅអ្នកគ្នានិយាយបានជុំគ្នាតែមួយផ្លែហ្នឹងទៅគេងថ្ងៃម៉ោងជិត10OK ងើបពីគេងនៅម៉ោង6ជាងថ្ងៃទី4ខែ7 2026ងើបមកគឺថាអត់មានមើលអីទេបើកទ្វារខ្លាក់មើលតែទ្វារខាងក្រៅមិនអលឹមតិចតិចស្រិចស្រិចមើលភ្នំមើលដើមឈើកន្លែងខ្ញុំគេងហ្នឹងក៏ fresh មួយយ៉ាងដែរអ្នកគ្នាមានអាងហែលទឹកមានអីឈ្មោះគេ Grand Passion ផ្ទះលំហែភ្នំ1500អ្នកគ្នាចង់មកលេងអីអាចពេលដែលបានមកលេងពោធិ៍សាត់មកគេងកន្លែងហ្នឹងក៏បានដែរខ្ញុំមកគេងអស់លុយដូចគ្នាអត់មានបាន sponsor អីណាស្រីស្រីគេធ្វើខ្លួនឲ្យអស់ហើយនៅតែប្រុសប្រុសទេ get ready ហើយ outfit check outfit ឆ្លុះគ្នាទៀតហើយខ្ញុំវិញថ្នោតទៅពួកម៉ាក់ខ្ញុំនោះលឿងទៅពួកម៉ាក់វិញទៀតសទៅអត់ស៊ីគ្នាពួកខ្ញុំរៀបចំខ្លួនអស់ហើយក៏នាំគ្នាប្រមូលកៅអៅវ៉ាលីកាបូបរៀបចំអីវ៉ាន់អីហ្នឹងយកទៅដាក់លើឡានតែម្ដងពួកខ្ញុំ check out នៅម៉ោង8កន្លះ check out ហើយញ៉ាំ breakfast ហើយយើងទៅដើរទៅដើរលេងតែម្ដងព្រោះអត់មកនឹងវិញទេ វលីដោយថនមុនសាក់ ពួកខ្ញុំ check out នៅម៉ោង8ជាងតិចតួចដែរដល់គ្នាដល់ពេលដែលរៀបចំអីវ៉ាន់ហើយក៏នាំគ្នាមកញ៉ាំ breakfast ពួកគេ free breakfast ពេលព្រឹកដែរក្នុងចំណោមគ្នាខ្ញុំ8នាក់មានតែម្នាក់ឯងដែលចូលចិត្តស៊ីបាយសាច់ជ្រូកជាងគេវាទៅ3ថ្ងៃហ្នឹងវាញ៉ាំតែបាយសាច់ជ្រូកទេណាគ្នាវាអត់ញ៉ាំអីផ្សេងទេមិនមែនគេមានអីញ៉ាំមានប៉ុន្តែវាញ៉ាំតែបាយសាច់ជ្រូក គេផ្លែមង្ឃុតមិនមែនចេកទេយូ គេបាយមក គូទំនងមក គេថាគេខ្ជូតគេហ្នឹងធ្វើមកខ្ជូតហ្នឹងញ៉ាំអាហារពេលព្រឹកហើយដូចជាចាប់នៅម៉ោង7:09នាំគ្នាធ្វើដំណើរទៅលេងភ្នំ1500ប៉ុន្តែគឺថាឲ្យតែចេញភ្លាមចេញដើមមេឃភ្លៀងអត់ឈប់តែម្ដងពួកខ្ញុំក៏ពិតចង់ទៅលេងទឹកធ្លាក់ថ្មដែរដែរប៉ុន្តែមេឃភ្លៀងចឹងទៅក៏អត់បានទេត្រូវទៅបានផ្លូវតងអាំងភ្នំ1500នឹងឯងនាំគ្នាជិះឡានឡើងទៅហើយបដើបដើហើយបើនិយាយពីទេសភាពតាមផ្លូវវិញណៅគ្នាអើយ fresh ណាស់ភ្លៀងអញ្ចឹងទៅធ្លាក់អាប់បើសិនជាអ្នកគ្នាបានមកមើលផ្ទាល់រត់តែស្អាតស្អាតជាងនឹង100ដងហើយខ្ញុំទៅហ្នឹងក៏អត់សូវបានថតច្រើនដែរដោយសារអីមេឃភ្លៀងវារៀងគួរសមដែរអញ្ចឹងទៅក៏ពិបាកចុះថតហើយនេះរៀងរាំងគ្រាន់ទេបានបានចុះថតទៅហើយវីដេអូបញ្ឈរទៀតសប្បាយមួយមួយវាបានថតរូបអីស្អាតទេដោយសារអីមេឃភ្លៀងមុនដំបូងតិចតិចទៅពេលយូរយូរមកឈូនាំគ្នាឡើងទៅលើឡានទេ បងប្អូនអត់ បងប្រជាងការរីកស្របងព្រម ស្ដាយបើសិនជាមិនអត់ភ្លៀងខ្ញុំប្រហែលជាបានរូបភាពហើយនឹងវីដេអូស្អាតស្អាតឲ្យដល់គ្នាមើលប៉ុន្តែសូមបញ្ចប់ត្រឹមហ្នឹងហើយផ្លូវតងអាំងឥឡូវខ្ញុំមកញ៉ាំកាហ្វេនៅមួនកូកាហ្វេកន្លែងហ្នឹងក៏គេមានផ្ទះលំហែឲ្យគេងដែរអឺចិត្តកន្លែងខ្ញុំគេងដែរទេនៅគ្នាប៉ុន្តែត្រឹមតែបានបញ្ញាំហ្នឹងពួកខ្ញុំឡើងភ្នំសិនបានចុះមកវិញបានមកញ៉ាំកាហ្វេនៅហ្នឹងប៉ុន្តែអត់ចេះញ៉ាំកាហ្វេគឺខ្ញុំមិនឆាទៅហ្នឹងចំភ្លៀងរហូតហ្មងអ្នកគ្នាថ្ងៃទី3ថ្ងៃទី4ហ្នឹងភ្លៀងអត់សំចៃទេទៅណាក៏មិនកើតដែរ នាំគ្នាញ៉ាំកាហ្វេហើយក៏នាំគ្នាជិះឡានចេញទៅបាត់ដំបងប៉ុន្តែមុននឹងទៅដល់បាត់ដំបងពួកខ្ញុំចូលលេងសំឡូតសិនអ្នកគ្នាទៅរោចការតរ៉េនដើម្បីទិញតរ៉េនផ្សានៅផ្ទះក៏ប៉ុន្តែពេលទៅដល់តរ៉េនគេកាត់កាត់ថ្លៃអស់លីងទៀតចូលមកដល់ចការតរ៉េនប៉ុន្តែអស់តរ៉េនលីងសតដើមគេកាត់លក់អស់ហោអ្នកគ្នាអញ្ចឹងទៅក៏ទិញតាមផ្លូវតាមផ្លូវសំឡូតហ្នឹងទៅ1គីឡូទៅ13000ទេទិញទិញញ៉ាំខ្លួនឯងជុំគ្នាផងហើយទិញផ្សានៅផ្ទះ ទីណាហើយបងគឺសំឡេងខ្សោយយ៉ាងនេះឃើញណា បងសាក់គាត់ហេវបាយមុខឡើងស្អុយឡើងជូរហេងទិញតរ៉េណាហើយក៏យើងជិះមកដល់ក្រុងបាត់ដំបងហើយ តំណាងអស់មួយថ្ងៃយើងចេញពីវាវែងមកឥឡូវយើងមកដល់បាត់ដំបងតាកញ្ញូមើលមកឥឡូវខ្ញុំនាំគ្នាទៅជិះឆ្វែលល្បីមើលតាកញ្ញូតិចហើយទៅរកទស្សនៈ មើលមិនឲ្យបាត់ស្ដាំទៅ ហេឥឡូវយើងជួបជុំគ្នានៅពេលរាត្រី ពួកខ្ញុំមកដល់ក្រុងបាត់ដំបងដូចជាម៉ោង7:05ដែរហើយក៏មករកកន្លែងគេងកន្លែងគេងហ្នឹងពួកម៉ាក់ខ្ញុំគេស្គាល់ដោយសារតែគេធ្លាប់មកលេងបាត់ដំបងពីមុនគេមកគេងកន្លែងហ្នឹងអស់ហើយក្នុងមួយយប់18ដុល្លារគ្រែ2ពួកខ្ញុំយក2បន្ទប់ហើយមកដល់ហ្នឹងឃើញអាងហែលទឹកទៀតលេងទឹកទៀតហើយនេះអ្នកគ្នាបន្ទប់គេក៏ធំគ្រាន់បើដែរស្រីស្រីមកបន្ទប់ចឹងទៅប្រុសប្រុសមកបន្ទប់ទៅគ្រែ2ដូចគ្នា ទុកតែវ៉ាលីចុះពឹបផ្លាស់តែកៅអៅដល់គ្នាទៅលេងទឹកទៀតហើយរៀងហត់ដែរមកលេងត្រាំទឹកអាងហែលទឹកឲ្យស្រួលដល់សៃទៅសោកសិនបាននាំគ្នាងូតទឹកឲ្យស្អាតរៀបចំខ្លួនទៅញ៉ាំស៊ុបនៅខាងក្រៅហែលទឹកហើយហើយពួកខ្ញុំចាប់ផ្ដើមងូតទឹករៀបចំខ្លួននឹងទៅញ៉ាំអីខាងក្រៅ កំពុងតែធ្វើដំណើរទៅញ៉ាំស៊ុបនៅក្រុងបាត់ដំបងខ្ញុំរៀនធ្វើប្លុកលើកទី1OK ជួបគ្នានៅកន្លែងញ៉ាំអី ពួកខ្ញុំពេលយប់ក៏មិនបានដើរទៅណាដែរមកដល់បាត់ដំបងនឹងក៏ជិះកាត់តាមដងស្ទឹងសង្កែមិនទៅរកកន្លែងញ៉ាំសាច់អាំងញ៉ាំស៊ុបញ៉ាំអីចឹងទៅ ញ៉ាំអីហើយមែនអត់ Yes គឺញ៉ាំខ្មុំនេះណែ មែនទេញ៉ាំស៊ុប ចេះបើចេះចេះ OK ចេះមកខុស យកណាយក មកញ៉ាំគោឡើងភ្នំមកញ៉ាំស៊ុបបាយឆាអីនឹងឯងនៅក្បែរមាត់ស្ទឹងអឺនៅដងស្ទឹងសង្កែគេអ្នកគ្នាសពោអីញ៉ាំឆ្ងាញ់កន្លែងគាត់ស្មានតែញ៉ាំហើយនំគ្នាផោមវិញឡានក៏ប៉ុន្តែស្អុយតរ៉េនសើតរ៉េនតិចមកពីសំឡូត ណតផោម មកជិះឡានបើប៉ុណ្ណា យ៉ាង ម៉ោងជិតដប់ពីរនាំគ្នាពុះតរ៉េនញ៉ាំទៀតទិញមកពីសំឡូតដល់អ្នកគ្នាហើយជួយរំពេញបន្ទប់ហ្មងចាំកាទៀតនាំគ្នាពុះញ៉ាំទាំងជុំនឹងតែម្ដងទៅបើសិនជាបានទៅទិញនៅចកាហើយបានថតអផ្លែតរ៉េននៅចកាគេមិនដឹងល្អប៉ុណ្ណាប៉ុន្តែទៅដល់គេកាត់អស់អញ្ចឹងហើយមានតែទិញតាមផ្លូវសំឡូតហ្នឹងឯងពុះញ៉ាំទាំងកដាយយប់ដល់គ្នាម៉ោង2ទៅដល់ អឺនៅបាត់ដំបងម៉ោង2 10ហើយនេះពងញ៉ាំតរេនតែនៅជំរាបបានហើយ មួយថ្ងៃនេះគឺថាស៊ីតាំងពីក្បាលល្ងាចរហូតដល់ម៉ោងដេកក៏អត់ឈប់ដែរញ៉ាំហើយហើយហើយក៏នាំគ្នាទៅលាងមុខលាងមាត់ដើម្បីមកបិទបាបិទបាទាំងប្រុសទាំងស្រីអត់ស្នើចមែនលោកអើយចង់ស្អាតគេក៏ឲ្យស្រីៗបិទបាសអោ OK ព្រឹកឡើងគឺយើងចាប់ផ្ដើមរៀបចំខ្លួនដើម្បីទៅលេងសារមន្ទីរ សារមន្ទីរយេឥឡូវយើងចាប់ផ្ដើមមក check out ហើយ ពួកខ្ញុំ check out នៅម៉ោង7:09ក៏នាំគ្នានឹងទៅផ្សារណាត់សិនដើម្បីទៅទិញណែមសង្វាក់ផ្សាយអ្នកផ្ទះដែរអ្នកគ្នាណែមកន្លែងគាត់គឺឆ្ងាយណាស់នៅមុខផ្សារណាត់ហ្មងពួកម៉ាក់ខ្ញុំគេធ្លាប់ទៅលេងនៅហ្នឹងទៅគេទិញឆ្ងាញ់ក៏គេនាំ recommend ទៅញ៉ាំកន្លែងហ្នឹងទៅអ្នកលក់ friendly ហ្មងអ្នកគ្នាអាចមកទិញកន្លែងគាត់ញ៉ាំបាននេះនៅមុខផ្សារណាត់ចឹងហ្មងឯងគាត់លក់មកល្មមដែរទេមានបាយក្តាំងមានអីច្រើនចម្រុះ អូនទេធ្វើអត់បានទេអូនថ្លៃណាស់អត់តាន់អឺអ្នកស្ទើអានេះ ទៅវិញរបស់ញ៉ាំពេញឡាន អត់មានអីផ្សាទេមានតែរបស់ញ៉ាំមកពីដើរលេង ឥឡូវគឺយើងបានទិញណែមរួចរាល់ហើយបងប្អូន អូយមើលមុខខ្ញុំឡើងកថើតឡើងកម៉ាប់នំគ្នាញ៉ាំ breakfast ទៀតហើយក៏ចេញដំណើរទៅលេងសារមន្ទីរ មុនសា យើងចូលពិភពស្អុយទៀតហើយ អត់មានស្អុយអីទេស្អុយតែតរេនៅវាទុំហ្មង តែរបស់ញ៉ាំងាប់ហ่า ពេលព្រឹកឡើងពួកខ្ញុំក៏ជិះកាត់លោកតាដំបងកញ្ញុងមួយសាទៀតក៏នាំគ្នាចុះអុជធូបសុំសេចក្តីសុខហើយក៏នាំគ្នាថតរូបលេងចឹងទៅតែខ្លះក៏បានទៅញ៉ាំកាហ្វេមុនដែលពួកខ្ញុំនឹងកាហ្វេម្នាក់មួយកែវហើយក៏នាំគ្នាធ្វើដំណើរទៅសារមន្ទីរបន្តទៀតឥឡូវយើងចូលទិញសំបុត្រសិនឥឡូវយើងចាប់ផ្ដើមដើរចូលទៅក្នុងសារមន្ទីរហើយជាលើកទី1ដែលខ្ញុំបានមកលេងសារមន្ទីរនៅបាត់ដំបងហ្នឹងអ្នកគ្នាហើយអ្នកខ្លះទៅក៏ជាលើកទី2ទី3របស់គេទៅ ចូលមីឡើងណាគឺជាអ្នកដែលមានសង្សារគឺថាគេពាក់អាវ couple នេះគឺជា problem របស់គាត់ តថតរូបមិនស្អាតដឹងតែត្រូវហើយអត់សង្សារដើរលេងជាមួយដូចជាខ្ញុំចេះបានស្រួលគេមកសិតតែបង្គូបង្គូឯងនេះអត់មានសង្សារមកដែរសម្រាប់ក្តារ100រៀលនេះខ្ញុំធ្លាប់ឃើញកាលនៅពីក្មេងដែរដល់គ្នាប៉ុន្តែបើសិនជាក្តារ10ក្តារ20អីហ្នឹងក៏អត់ដែរស្គាល់ទេអត់ដែរឃើញទេលើកទី1ដែលខ្ញុំបានឃើញនៅក្នុងហ្នឹងហើយនេះ នេះអត់ដែរស្គាល់ថ្មោងទេអ្នកគ្នាលើកទី1ស្គាល់ថ្មោងតែគេនិយាយថាដាក់ក្បាលមកថ្មោងវាយមកថ្មោងនេះតែត្រូវទៅពាត់ពីក្មេងម៉ែវាយមកថ្មោងអពួកខ្ញុំចូលលេងនៅក្នុងហ្នឹងប្រហែលជាបានកន្លះម៉ោងជាងអីដែរទេអ្នកគ្នាដល់ពេលមើលអីហើយអស់ហើយក៏នាំគ្នាចេញដំណើរទៅខាងក្រៅវិញហើយប្លុករបស់ខ្ញុំក៏ជិតចូលដល់ទីបញ្ចប់មែនតើហើយ សុភាបាយ vlog មួយសូមបញ្ចប់ត្រឹមនេះ ពួកខ្ញុំចេញពីបាត់ដំបងទៅរៀងថ្ងៃដែរក៏មកដល់ស្រុកកន្លែងដើម្បីទិញនំន័យចំណីចំណុកមកដល់ក្នុងខេត្តសៀមរាបវិញហើយនៅខ្ញុំមិនតែនៅតាមស្រុកកន្លែងទេទិញមកជូរទិញអីមកដល់វាស្រែ100ដូចជាម៉ោង2នាំគ្នាទិញសាច់មាន់ទិញកង្កែបទិញត្រីដើម្បីញ៉ាំអាហារពេលថ្ងៃត្រង់ម៉ោងនឹងចង់3ត្រង់បានញ៉ាំហើយពួកខ្ញុំហ្នឹងមកដល់ផ្ទះរៀងៗខ្លួនដូចជាម៉ោង4អ្នកគ្នាបាយហើយក៏នាំគ្នាសូទៅដល់ក្នុងក្រុងសៀមរាបវិញទៅ ហើយ vlog របស់ខ្ញុំក៏មានតែប៉ុណ្្នឹងឯងមកដល់ទីបញ្ចប់ហើយជាចុងក្រោយសូមអរគុណដល់មិត្តភ័ក្តិទាំងអស់គ្នាសម្រាប់ trip មួយនេះដ៏សែនសប្បាយជួបគ្នានៅ trip លើកក្រោយអរគុណ bye bye.